ជាប្រភេទស្ដេចស្មៅ Super Napier ទិន្នផលខ្ពស់ជាងគេក្នុងអំបូរពូជស្មៅទាំងអស់បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមណែនាំប្រភេទពូជស្មៅដើមបាទស្មៅ Super Napier ដែលជាស្ដេចស្មៅដែលបានទិន្នផលខ្ពស់ជាងគេក្នុងអំបូរពូជស្មៅទាំងអស់តែម្ដងបងប្អូនណាបាទជាពិសេសគឺខែវស្សាខែវស្សាគឺបងប្អូនដាំចំណេញច្រើនមែនតែនបាទអត់ពិបាកសោយទឹកទេភ្លៀងមួយមេមួយខែភ្លៀងតែ3ដង4ដងអីក៏បានដែរបងប្អូនបាទហើយលូតលាស់លឿនមែនតែនប្រភេទស្មៅដើម Super Napier នេះហើយសម្រាប់ពុកម៉ែបងប្អូនដែលមានចការធំធំឬក៏ចិញ្ចឹមគោអីអត់ទាន់មានពូជស្មៅដើម Super Napier នេះបងប្អូនអាចទិញពូជពីខាងខ្ញុំបានបាទយើងមានលក់បាទហើយតម្លៃធូរធូរថ្លៃទេបងប្អូនបងប្អូនយកច្រើនយើងអាចចរចាតម្លៃជូនបងប្អូនបានច្រើនទៀតចឹងណាបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលរកទិញស្មៅអីបងប្អូនអាចទំនាក់ទំនងមកខាងខ្ញុំបានយើងមានលក់ពូជស្មៅជាច្រើនប្រភេទទាំងស្មៅពូជស្មៅសួនស្មៅដើមអីយើងមានទាំងអស់បងប្អូនណាបាទអាចទំនាក់ទំនងមកខ្ញុំ។